សាធារណជនជាទីមេត្រីផ្ទះរបស់អគ្គស្នងការរងនគរបាលជាតិនៅប្រទេសថៃគឺលោកសុរាឆេតហផាន់ត្រូវបានឆែកឆេរនៅក្នុងប្រតិបត្តិការត្រង់ត្រីធំពាក់ព័ន្ធទៅនឹងលបែងស៊ីសងខុសច្បាប់តាមប្រព័ន្ធអនឡាញដែលនៅក្នុងនោះមន្ត្រីប៉ូលីសចំនួន7នាក់ដែលធ្វើការនៅក្រោមលោកសុរាឆេតក៏ត្រូវបានឃាត់ខ្លួនដើម្បីសាកសួរចម្លើយផងដែរ នៅថ្ងៃច័ន្ទសប្តាហ៍នេះកងកម្លាំងប៉ូលីសនៅប្រទេសថៃបានចុះឆែកឆេរផ្ទះរបស់ស្នងការរមនគូបាលជាថៃម្នាក់ដោយសកម្មភាពនោះគឺជាផ្នែកនៃការបោសប្រមូលការឆែកឆេរត្រង់ត្រីធំដែលមានโกដៅលើបណ្ដាញលបែងស៊ីសងខុសច្បាប់តាមប្រព័ន្ធអនឡាញនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី25ខែកញ្ញាឆ្នាំ2023 នៅកណ្ដាលរាជធានីបាងកករបស់នាយឧត្តមសេនីសូរឆេតហផាន់ដែលជាអគ្គស្នងការរងនគរបាលជាតិនៃប្រទេសថៃស្ថិតក្នុងចំណោមទីតាំងសរុបចំនួន30កន្លែងក្នុងខេត្តក្រុងចំនួន6ដែលត្រូវបានចោះឆែកឆេរដោយកងកម្លាំងប៉ូលីសប្រចាំបលមឺតាមប្រព័ន្ធអនឡាញ ប្រតិបត្តិការត្រងត្រីធំនោះត្រូវបានធ្វើឡើងពពាន់ការសើបអង្កេតទៅលើ website លបែង ਸੀ សង1ដែលមានឈ្មោះថា Bitflix ហើយនឹង website ពពាន់ចំនួន12ទៀត លោកសូរាឆេតបាននិយាយថាប្រតិបត្តិការឆែកឆេរបានបញ្ចប់ទៅដោយពុំមានរកឃើញវត្ថុរឹសរង្វាន់ខុសច្បាប់អ្វីឡើយហើយលោកបានអះអាងថារុកលោកមិនមានទំនាក់ទំនងជាមួយបណ្ដាញលបែងស៊ីសងអនឡាញណាមួយនោះទេយ៉ាងណាមិញមន្ត្រីប៉ូលីសចំនួន7នាក់ដែលធ្វើការនៅក្រោមលោកសូរាឆេតត្រូវបានខាត់ខ្លួនដើម្បីសាកសួរចម្លើយលោកសូរាឆេតបានបន្តថាការចោះឆែកឆេរផ្ទះរបស់លោក គឺជាសកម្មភាពមិនប្រករដីមួយហើយលោកបាននិយាយថាវាហាក់ដោយជការប៉ុនបងដេញជើងគ្នាផ្ទៃក្នុងនៅក្នុងជួប៉ូលីថៃ គោបញ្ជាថាការបើកប្រតិបត្តិការខាងលើគឺកើតឡើងតែប្រហែលថ្ងៃប៉ុណ្ណោះមុនពេលមានការជ្រើសរើសអក្សរស្ណងការនគរបាលជាតិថ្មីរបស់ថៃខណៈលោកសុរាឆេតត្រូវបានគេសង្ស័យថាអាចជាពេទ្យជនដែលត្រូវឡើងកាន់ដំណែងបន្ទាប់បើទោះបីជាលោកបានប្រកែកថាមិនយ៉ាងដូច្នោះក៏ដោយលោកសុរាឆេតស្ថិតក្នុងចំណោមអក្សរស្ណងការរងចំនួន4រូបដែលសតតែមានលទ្ធភាពក្លាយជាអក្សរស្ណងការនគរបាលជាតិថ្មីនៅប្រទេសថៃ នៅពេលនាយឧត្តមសេនីយ៍ដំរងសក្តិទីប្រផាត់ដែលជាអគ្គស្នងការនគរបាលជាតិថៃបច្ចុប្បន្នចូលនិវត្តន៍នៅក្នុងខេត្តកញ្ញានេះ